ជំរាបសួរលោកលោកស្រីអ្នកកញ្ញាអរគុណលោកអ្នកដែលតែងបានស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ FE នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយស្រីសុភ័ក្រគណៈបក្សសង្គ្រោះជាតិនិងកែប្រែលក្ខន្តិកៈព្រមទាំងបទបញ្ជាផ្ទៃក្នុងរបស់បក្សដើម្បីសម្របសម្រួលតាមរូបមន្តថ្មីប្រធានមួយអនុប្រធាន3គណៈបក្សសង្គ្រោះជាតិថាមិននៅពីក្រោយការចេញសេចក្តីថ្លែងការណ៍របស់សកម្មជនលោកលីពឿងអង្គការតម្លាភាពថ
ការទិញស្តុកបូកគោរីទ្ធានីភ្នំពេញជនជាប់ចោតឈ្មោះអឺតអាងហៅជួបសម្លាប់ដែលកំពុងជាប់ឃុំគឺជាមនុស្សតែម្នាក់គត់ដែលបានសារភាពថាបាញ់សម្លាប់លោកបណ្ឌិតកែមលីការពីថ្ងៃទី10កក្កដាឆ្នាំ2016នៅហាងស្តាមាតក្នុងស្ថានីយ៍ ការតិចស្តុកបូកគោរីទ្ធានីភ្នំពេញជនជាប់ចោតឈ្មោះអឺតអាងកំពុងប្រឈមនឹងការចោទប្រកាន់ពីបទល្មើសឃាតកម្មកិត្តិយសជំនួសនឹងការកាន់កាប់អាវុធដោយគ្មានការអនុញ្ញាតដោយឡែកបន្ទាប់ពីកិច្ចប្រជុំបិទទ្វារពេញមួយថ្ងៃការពីខែមិថុនាមិញគណៈកម្មាធិការអចិន្ត្រៃយ៍របស់បក្សសង្គ្រោះជាតិបានសម្រេចស្នើទៅកិច្ចប្រជុំនឹងអនុប្រធានបក្សតាមរូបមន្តថ្មីដែលគេសង្ស័យថាអាចនឹងមានប្រធានមួយអនុប្រធានបីក៏ប៉ុន្តែមន្
ក្រុមប្រឹក្សាអន្តរជាតិនិងអង្គការសង្គមស៊ីវិលនៅក្នុងប្រទេសកម្ពុជាបានចាត់តាំងគណៈកម្មាធិការនយោបាយរបស់បកប្រឆាំងនៅថ្ងៃនេះនឹងស្នើរបៀបវារៈវិសោធនកម្មប្តូរលក្ខន្តិកៈដើម្បីតម្រូវស្ថានការទោះបីជាយ៉ាងនេះក្តីអ្វីៗនឹងត្រូវលាតត្រដាងនៅពេលសម័យវិសាមញ្ញថ្ងៃទី2មីនាខាងមុខសូមស្ដាប់ប្រសាសន៍របស់លោកអេជាយៀងដែលរៀបចំជូនដល់ហេងឧត្តម មួយគោលនយោបាយអភិភាពរបស់គណៈបកសម្រាប់កម្មសិទ្ធិគុណសកម្មសូមឲ្យសមាជិកគណៈកម្មលក្ខណ្ឌកៈហើយនឹងទី3គឺលើកសំណើអំពីបេតិភាពប្រធានលោកប្រធានរបស់គណៈបកឯកឧត្តមអាចជួយជំរាបមនសាស្ត្របច្ចុប្បន្នបានទេទី3គឺប្រធានមួយនឹងអនុប្រធាន3តើមាននរណាខ្លះបាទយើងសូមមិនទាន់បង្ហាញទេព្រោះដោយសារយើងត្រូវការការគ្រប់គ្រងពីគណៈកម្មការនេះសិនព្រោះត្រូវស្អែកមកបួនបានយើងមានកិច្ចប្រជុំគណៈកម្មការនយោបាយរបស់គណៈបក ដើម្បីរកការគ្រប់គ្រងមុននឹងដាក់ជូនទៅសមាជដើម្បីបោះឆ្នោតហើយដល់បើសិនជាខ្ញុំមិនច្រឡំទេដោយផ្អែកទៅលើលក្ខន្តិកៈរបស់គណៈបកនិងបទបញ្ជាផ្ទៃក្នុងគឺតម្រូវឲ្យមានប្រធានតែមួយនិងអនុប្រធានតែមួយទេអញ្ចឹងរូបមន្តថ្មីនេះអាចនឹងផ្ទុយពីលក្ខន្តិកៈនិងបទបញ្ជាផ្ទៃក្នុងទៅហើយមិនអញ្ចឹងហ្នឹងហើយបានវាតកតងនឹងសមាជថ្ងៃទី2ហ្នឹង គឺយើងមានរបៀបវារៈនៃគណៈកម្មការនយោបាយនឹងគឺការធ្វើវិសោធនកម្មអនុម័តលើវិសោធនកម្មនៃលក្ខន្តិកៈរបស់គណៈបកនេះ មួយថ្ងៃបន្ទាប់ពីមានប្រតិកម្មរបស់គណៈបកប្រជាជនកម្ពុជាបកសង្គ្រោះជាតិកាលពីថ្ងៃម្សិលមិញបានប្រកាសជាសាធារណៈថាខ្លួនមិនបានអនុញ្ញាតឬក៏ណែនាំឲ្យលោកលីពឿងប្រធានសាខាគណៈបកសង្គ្រោះជាតិនៅទីក្រុងលីយ៉ុងប្រទេសបារាំងធ្វើសេចក្តីថ្លែងការណ៍អំពីមីវក្នុងនាមគណៈបកនោះទេលោកលីពឿងត្រូវបានគណៈបកប្រជាជនកម្ពុជាចោទប្រកាន់ថាបានជាប្រមាថនិងចោទប្រកាន់ជាសាធារណៈដល់រដ្ឋាភិបាលដែលដឹកនាំដោយគណ
ពីសេចក្តីអំពាវនាវនេះនឹងត្រូវសុំទោសរដ្ឋាភិបាលសូមស្ដាប់អេងកំហុង ប្រជុំបញ្ហានេះគណៈបកសង្គ្រោះជាតិអះអាងថាមិនទទួលខុសត្រូវចំពោះសកម្មភាពឬទង្វើរបស់បុគ្គលណាដែលបានប្រព្រឹត្តផ្ទុយពីគោលការណ៍គណៈបកឡើយគោលការណ៍គណៈបកសង្គ្រោះជាតិជៀសវាងដាច់ខាតនៃការជេរប្រមាថប្រើពាក្យអសុរោះមួលបង្កាច់គំរាមកំហែងអ្នកដទៃ ហើយគណៈបកក៏បានធ្វើសេចក្តីណែនាំឲ្យថ្នាក់ដឹកនាំនិងសមាជិកគណៈបកគ្រប់លំដាប់ថ្នាក់ទាំងក្នុងនិងក្រៅប្រទេសគ្រប់នៅគោលការណ៍នេះនៅក្នុងសេចក្តីថ្លែងការណ៍ដដែលនេះគណៈបកសង្គ្រោះជាតិក៏បានថ្កោលទោសជនទាំងឡាយណាដែលបានធ្វើសកម្មភាពផ្ទុយពីគោលការណ៍បក
បើមិនដូច្នោះទេបុគ្គលនោះត្រូវទទួលខុសត្រូវដោយខ្លួនឯងចំពោះទង្វើដែលបានធ្វើនោះសូមបញ្ជាក់ថាបន្ថែមពីលើសេចក្តីថ្លែងការណ៍របស់គណៈបកសង្គ្រោះជាតិនោះលោកលីពឿងបានគូបញ្ជាក់ថារាល់ពាក្យពេចន៍ដែលលោកបានថ្លែងសន្ទរកថាកាលពីថ្ងៃទី23ខែកុម្ភៈកន្លងទៅនៅក្នុងពិធីជួបជុំសមាជិកគណៈបកសង្គ្រោះជាតិនៅទីក្រុងលីយ៉ុងប្រទេសបារាំងនោះគឺលោកទទួលខុសត្រូវតែម្នាក់ឯង មានតកតងជាមួយអ្នកដតីផ្សេងទៀតនៅឡើយនៅក្នុងវីដេអូខ្លីដែលមានអត្ថន័យរួមថាសក់នៃនាកបានិនឹងរបស់លោកលីពឿងដែលបានបង្ហោះនៅលើបណ្ដាញសង្គម Facebook ថ្លែងក្នុងពិធីសម្ពោធអគារសិក្សានៅអនុវិទ្យាល័យបង្កក់ខេត្តកំពង់ចាមការពីខែមិថុនាមិញប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានលើកឡើងចំណុចជាច្រើនរួមមានទាំងការដំឡើងប្រាក់ខែមន្ត្រីរាជការបញ្ហាអគ្គិសនីការការពារតម្លៃសន្តិភាពនិងការត្រៀមចែកសៀវភៅបណ្ដាំក្រុមងុយដល់សិស្សានុសិស្សលោកគ្រូអ្នកគ្រូនៅតាមសាលាទូទាំងប្រទេសចំនួន 15,500 ដាក់ជាការកំណត់មួយថាធ្វើម៉េចឲ្យស្គាល់របស់ខ្មែរខ្មែរពីដើមប្រើអីឥឡូវតន់នៅមានអ្នកហ្នឹងគឺថាគាត់ផលិតបានប្រមាណគឺយើងទិញយកទាំងអស់ពីដើមថ្លៃមួយឥឡូវឲ្យថ្លៃពីរឬថ្លៃបីប៉ុន្តែយើងចាំពិភាក្សានេះពិភាក្សាជាមួយគាត់តល់តម្រងខ្ញុំពិភាក្សាជាមួយគាត់តើមកដូចថាមកសុភើរបស់ក្រុមមួយឬរបស់មនុស្សអ៊ូចុងអញ្ចឹងវាត្រូវធ្វើប្រមាណច្បាប់ហើយមកច្បាប់មានប្រមាណតង្វក់ นะมีประมาณสลัดปั้นเธอต้องสร้างคานแกผมมาถัดบ้องสลัดก็ต้องแปลงสลัดยังไม่แปลงก็สามสับไปสามสับจำสร้างคานนี่จิตกาเกิดกูมวยแต่ถ้าไม่แท้ต้อมตรงเรียนตรงรับไม่ระบายอยู่แต่เตอร์แต่บัดบ้องแต่เฮ้ยเนาะไอ้บัดบ้องจึงเกี่ยวจะนอนปอลปุ๊บหรือบัดบ้องแต่เฮ้ยอ่ะแล้วเมียนเนี่ยผลิตไทยมันกูเตอร์ไอ้บัดบ้องประเทศที่ ព្រឹទ្ធសភាកម្ពុជាការពីថ្ងៃម្សិលមិញបានអនុម័តយ៉ាងស្រុងដោយឯកបៈឬសេចក្តីស្នើច្បាប់វិសោធនកម្មស្តីពីគណៈបកនយោបាយដោយសម្លេង41រូបសេចក្តីស្នើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយដែលស្នើដោយតំណាងរាស្ត្រ66រូបត្រូវបានរដ្ឋសភាអនុម័តយ៉ាងស្រុងដោយសម្លេងសមាជិករដ្ឋសភា65រូបកាលពីថ្ងៃទី20កុម្ភៈបន្ទាប់ពីបើកកិច្ចប្រជុំវិសាមញ្ញអស់រយៈពេល7ពីរម៉ោងច្បាប់នេះហាមឃាត់មិនអោយបុគ្គលដែល
ពីបាទខ្ញុំសូមជម្រាបសួរលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទខ្ញុំសូមជម្រាបសួរលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទខ្ញុំសូមជម្រាបសួរលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទខ្ញុំសូមជម្រាបសួរលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទខ្ញុំសូមជម្រាបសួរលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទខ្ញុំស
ដែលបានបង្កឲ្យមានការបែកបាក់ឯកភាពជាតិព្រមទាំងធ្វើឡើងដោយប្រញាប់ប្រញាល់មកបំរើផលប្រយោជន៍ដើម្បីគៀបសង្កត់គណៈបកដែលជាគូប្រជែង អង្គការតម្លាភាពការពីថ្ងៃម្សិលមិញបានចេញផ្សាយការសិក្សាមួយដែលបង្ហាញថាអង្គភាពពុករលួយតូចតាចដូចជាការផ្ដល់សេវាសាធារណៈជាដើមថយចុះបើធៀបនឹងបីឆ្នាំមុនក៏ប៉ុន្តែប្រធានអង្គការនេះបានបញ្ជាក់ថាអង្គភាពពុករលួយទ្រង់ទ្រាយធំមិនទាន់បានលុបបំបាត់នៅឡើយទេហើយស្នើឲ្យរដ្ឋាភិបាលគិតគូរអំពីអង្គភាពពុករលួយធំៗចំណែកអង្គភាពប្រឆាំងអង្គភាពពុករលួយបានឆ្លើយតបថាមិនមានជំនឿលើការវាយតម្លៃតាមរយៈការស្រាវជ្រាវនេះទេយើងស្
ជាការធ្វើអត្តសញ្ញាណប័ណ្ណនិងបញ្ជាត្រានិកលដ្ឋាននៅឆ្នាំ2013មានរហូតដល់ 60% ហើយបានធ្លាក់ចុះមកនៅត្រឹមតែ 30% ប៉ុណ្ណោះនៅឆ្នាំ 2013មានប្រជាពលរដ្ឋ 38% ឆ្លើយថាខ្លួនបានសូកប៉ាន់ដើម្បីទទួលសេវានៅមណ្ឌលសុខភាពនៅមន្ទីរពេទ្យរដ្ឋហើយចំនួននេះបានធ្លាក់មកនៅត្រឹមតែ 15% ប៉ុណ្ណោះនៅឆ្នាំ 2013នេះចំណាយពលរដ្ឋប្រមាណ 30%
ទៅទៅនឹងការធ្វើសម្បត្តិអភិវឌ្ឍការផ្ដល់សេវារដ្ឋបាលរបស់ក្រសួងមហាផ្ទៃការពីថ្ងៃទី30សិបធ្នូឆ្នាំ2066បានឲ្យដឹងថាចាប់ពីថ្ងៃទី1មករាតទៅទៀតទៅនឹងការធ្វើសម្បត្តិអភិវឌ្ឍការផ្ដល់សិទ្ធិផ្សេងណាស់ឬការផ្ដល់សិទ្ធិផ្សេងណាស់នៅឡើងវិញការស្នើសុំបន្ថែមឬបន្ថយសមាជិកក្នុងសិទ្ធិផ្សេងណាស់ឬសិទ្ធិផ្សេងគ្រួសារការផ្ដល់អត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរនិងមិនតម្រូវ
ពលីសបារាំងសេបប៊ើដែលកាន់កំភ្លើងលោកបាញ់ម្នាក់បានផ្ទុះអាវុធដោយចៃដន្យនិងបណ្ដាលឲ្យមនុស្សពីរនាក់រងរបួសអំឡុងពេលដែលលោកប្រធានាធិបតីបារាំងហ្វ្រង់ស័រហូឡង់ថ្លែងសន្ទរកថានៅទីក្រុងវីលុកស្នងភៀកខាងលិចប្រទេសបារាំងក្រុមកំភ្លើងបានផ្ទុះឡើងនៅពេលដែលមន្ត្រីប៉ូលីសផ្លាស់ទី នៅលើដំបូលផ្ទះកម្ពុជាប្រហែលជាមួយម៉ែត្រខណៈដែលលោកហូឡង់បានប្រកាសបើកសម្ពោធផ្លូវដែកថ្មីមួយលោកហូឡង់បានបង្អាក់សន្តរកថាមួយសន្ទុះប៉ុន្តែមានរបាយការណ៍ថាលោកមិនតក់សន្ទុះទេជនរងគ្រោះគឺជាប្រធានអ្នករត់តុកនៃសន្តិការគីមេនិកនិងបុគ្គលិកក្រុមហ៊ុនថែទាំផ្លូវប៉ុន្តែពួកគេមិនមានគ្រោះថ្នាក់ដល់អាយុជីវិតទេបន្ទាប់ពីលោកប្រធានរដ្ឋបានសាកសួរសុខទុក្ខនៅប្រទេសចិនទីក្រុងប៉េកាំងបានប្រកាសឲ្យដ
ទស្សនកិច្ចរបស់មន្ត្រីការទូតជាន់ខ្ពស់កូរ៉េខាងជើងម្នាក់ក្នុងទីក្រុងទឹកដីប្រទេសចិនគឺជាទស្សនកិច្ចដ៏គួរឲ្យភ្ញាក់ផ្អើលកត់តាំងពីក្រោយឃាតកម្មសម្លាប់លោកគីមចុងណាមដែលជាបងប្រុសទីទីរបស់លោកគីមចុងអុននៅប្រលានយន្តហោះទីក្រុងកូឡាឡាំពួរកាលពីថ្ងៃទី13កុម្ភៈនិងតាំងពីចិនបានផ្អាកទិញរ៉ែកជូនថ្មពីកូរ៉េខាងជើងយើងស្ដាប់គួយគុណទីរ៉ា បើតាមការថ្លែងរបស់លោកយ៉ែនស៊ាន់អ្នកនាំពាក្យក្រសួងការបរទេសចិននៅក្នុងសន្និសីទកាសែតប្រចាំថ្ងៃឲ្យដឹងថាមន្ត្រីការទូតជាន់ខ្ពស់កូរ៉េខាងជើងបានទៅដល់ទឹកដីចិនក្នុងថ្ងៃអង្គារម្សិលមិញគឺជាអនុរដ្ឋមន្ត្រីក្រសួងការបរទេសលូរីគីសុងដែលនឹងត្រូវស្នាក់នៅក្នុងប្រទេសចិនរហូតដល់ថ្ងៃសៅរ៍ទី4មិនិនាចុងសប្តាហ៍នេះ លោកស្វាន់មិនបាននិយាយអ្វីច្រើនទាក់ទងនឹងគោលដៅនៃទស្សនកិច្ចរបស់មន្ត្រីការទូតជាន់ខ្ពស់កូរ៉េខាងជើងរូបនោះទេគ្រាន់តែថាលោកគីលសុងទៅចិនដើម្បីនិយាយពីផលប្រយោជន៍រួមដែលចិននិងកូរ៉េខាងជើងមានជាមួយគ្នាតាមលោកស្វាន់ដដែលលោកគីលសុងគ្រងនឹងចូលជួបរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីនិងថ្នាក់ដឹកនាំចិនផ្សេងទៀត
តែគេមិនដឹងថាតើមានគម្រោងជួបជាមួយលោកនាយករដ្ឋមន្ត្រីនិងលោកប្រធានាធិបតីចិនឬអត់ទេអ្វីដែលគេដឹងនេះជាលើកទី1ក្នុងរយៈពេលប៉ុន្មានខែកន្លងទៅដែលមានមន្ត្រីជាន់ខ្ពស់កូរ៉េខាងជើងម្នាក់បានទៅចិនមួយវិញទៀតទស្សនកិច្ចនេះបានធ្វើឡើងនៅក្នុងបរិបទតានតឹងមួយរវាងសម្ព័ន្ធមិត្តទាំងពីរបន្ទាប់ពីរបបក្រុងព្យុងយ៉ាងបានបាញ់សារល្បងក្រុមមីស៊ីលក្នុងថ្ងៃទី12កុម្ភៈនិងក្រោយឃាតកម្មសម្លាប់លោ
ថ្ងៃទី18កុម្ភៈនៅក្នុងហេតុការណ៍សម្រាប់លោកគីមចុងណាមនេះត្រូវបានគ្រឿងទៅបងចុងអល់មុខគ្រឿងជើងថាជាអ្នកនៅពីក្រោយចំណែកចិនវិញបានសម្រេចចិត្តផ្អាកទិញរ៉ែធ្យូងថ្មគ្រឿងជើងពីពេលនេះដល់ដំណាក់ឆ្នាំ2017ពេលកាន់បានចេញមុខធានាថាចំណាត់ការរបស់ខ្លួនដូចនេះគឺអនុលោមតាមទាន់នឹងកម្មរបស់អង្គការសហប្រជាជាតិលើគ្រឿងជើងស្ដីពីការសារបស់នុយក្លេអ៊ែរ នៅត្រង់ចំណុចនេះក្រុមជុងយ៉ាងមិនញញើតនឹងចោលក្រុងបេកាំងថាកំពុងរំលេងនឹងភ្លេងលេងដោយសហរដ្ឋអាមេរិកគួររំលឹកជូនថាចិនជាមិត្តនិងជាបង្អែកសេដ្ឋកិច្ចចម្បងរបស់កូរ៉េខាងជើងតែចិនក៏ធន់ទ្រាំនឹងលោកគីមចុងអ៊ុនដែលចេះតែបន្តយកនុយក្លេអ៊ែរនិងក្របិសីលទៅផ្កឿនសហគមន៍អន្តរជាតិ ការដាក់ទណ្ឌកម្មប្រឆាំងសេរីក្រោមលេសថាអាញាធិបតេយ្យនេះហាក់បីបានប្រើអាវុធគីមីស្អីណាគឺមិនជួយចោកចៅឡៅដល់ដំណើរការប្រព្រឹត្តទៅនៃកិច្ចចរចារវាងភាគីបដិបក្ខសេរីនៅក្នុងទីក្រុងស៊ីណែវសេចក្តីនេះថ្លែងរុស្ស៊ីម្សិលមិញដោយលោកប្រធាននាយកដ្ឋីរុស្ស៊ីវ្លាឌីមៀពូទីនការដែលនៅសល់តែប៉ុន្មានម៉ោងសោះដល់ពេលការបោះឆ្នោតក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិជុំវិញកម្ពុជានេះលើកនេះទន្ទឹ
ังบิชเกตไงมุเพย์กระไม่กุมเพียลูกประที่นิสบดีรุสีวลาดิมีปูตินดาวิชลอยตบหนังสำนวนเนกาเซตมาเนะเจตุงหนึ่งกุมรวงดาตนกรรมชนะดังนอมซีรีสนาดอยบารังองกฤษหนังสารรมันเร็งบานกุบัญเจจีอาจตามยุบอลขยมตนกรรมประชังอัญญาโทซีรีในตำหนักปัจจุบันคือมันเติร์นหนึ่งการลัติสะตัวใดซอประมุขรัฐุสีก็บันทายถาตนกรรมแบบนี้มุกจิมมันจุมรุ่นหลายต่อกิจโจจ่าโรวินพิกิปะเดปะซีรีในกรงเซนัยต้นแต่วิอาใจรุงขานหรือน้องไอรุงกู้รุงเกือแต่มร้องบอลตำนาประพฤติในกิจโจจ่านี่มลายบางจีรุสีมันก้มตรอตีต่อต้นกรรมทวายเวนะตัวหนึ่งโปรตีซีรีประสานในระบบลูปูตินคือกิจสัญญาประกาศดังจิมมันทารุสีขนงธนาคีสมาชิกอาจารย์ไรในกรมประชาสันติสุของการซาประจิจิตนำเปียดอสิทธิ์ใบโตปัจจัยนำปราศิษย์นิมันได้ไปตุบกุมรวงในสิ่งใดสำหรับได้เช่นโดยมหาอำนาจใบติดได้วงเปียโดยสิทธิ์ใบนี้ได้คือบารังองกฤษสหรัฐอเมริกาได้ต้นนักการประชังหนึ่งเนี่ยมุ่งเนี่ยการซีรีต่อมวยเนี่ยหนึ่งนิติบุคคลซีรีตบติดได้สรุปหนึ่งแล้วจะทอลองเกตเพื่อได้องการสาประชิกิจหนึ่งองการทางห้ามปราบอาวุธกิมีคือมันเปียป้อนหนึ่งการปีประหารโดยอาวุธนี้อย่างเขาหน้ารอแต่ใบเลือกประชังหนึ่งตีกระองซีรีใบการติชนำปีปอนระบุนหนึ่งปีปอนระปรำปนไทยอาญาโทสิริชรันเจ้ากาเจ้าประกันแต่ถ้าครุ่นบานปลาอาวุธกิมิสไอนาขนงสังกริมได้บานปราชีพเนสรกออกเชียงใบใสในตะเขาขนงเดียปีประมุ่ยชนำกันลองเต็งการปราศิษย์เปโตดอยตุสีเลือกนี้คือจีเลือกตีเป็นปีหายบังคับปีชนำปีปอนระมุ่ยหมกดังใบกาปีสมปนมิตรสิริระบกครุ่นสตรายปีเนี่ยได้จบแปะปอนแต่เนื่องการสำหรับลูกทิมจงนั้นมองเพราะไม่ดักนองกฤษขังเชิงดังตรายโจสำนักการในไทยปุ่นนี้ดังไปร้องแชมป์กาเจ้าประกันปีตุลาการมาเลเซียมาตามปรีอัญญามาเลเซียทลายกาปิไทยมาสมัยสตรายชนจิตเวียดนามไว้มาเพย์ประมัยชนำชั่วโมงดอนที่หงนังสตรายชนจิตอันโดนีซีไว้มาเพย์ประมัยชนำสิทธิอายัสอันยังตัวตู้ประหารชีวิตประสันบาตุลาการโรคเคยทาปุกเกมีนกำหอสตรายจนสงสัยตั้งปีนี้คือชีจนสงสัยอย่างปีขนงจุ่มน้ำดอกเนี้ยได้กำหนดอัตสัญญาณดาวิมาเลซีทำเมียนกาแปะปอนต์ตัวหนึ่งการสำหรับอ
Vichubarang RFI Numping 92 MHz Siem Reap 92 MHz Bat Dambong Krong Presianu Neng Kempung Cham 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតលោកអ្នកនៅបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបូងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃរៀបចំជូនដោយវ៉ាន់សុគន្ធារីកាអំពីសារៈសំខាន់នៃការថែរក្សាទុកសាស្ត្រាស្លឹករឹតបន្ទាប់មកគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជាខ្ញុំសុផលនិងវិភីអំពីអគិសនីពិតជាចាំបាច់សម្រាប់មន្ទីរពេទ្យគ្មានអគិសនីអ្នកជំងឺប្រឈមនឹងហានិភ័យនៅក្នុងនីតិទស្
ដែលបានផ្ដល់ព័ត៌មានដល់ប្រជាពលរដ្ឋនៅក្នុងស្រុកនិងអន្តរជាតិដែលបានចូលរួមក្នុងការសារព័ត៌មានត្រឹកនេះរៀបចំជូនដល់សុនមេសាហើយនៅចុងបញ្ចប់នៃកម្មវិធីលោកអ្នកនឹងបានស្ដាប់នាទីបទយកការរបស់សុនមេសាដែលរាយការណ៍អំពីរឿងបំណុលធនាគារពលរដ្ឋថាយុទ្ធនាការផ្សព្វផ្សាយតាមទូរស័ព្ទរបស់រាជរដ្ឋាភិបាលមួយឆ្នាំគឺយូរពីហើយ មកសាលមិញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងពីអ្នកផលិតសាស្ត្រាស្លឹករឹតម្នាក់នៅក្នុងខេត្តសៀមរាបហើយក៏មានគម្រោងទិញយកសាស្ត្រាទាំងនោះមករក្សាទុកថែមទៀតបើតាមលោកនាយករដ្ឋមន្ត្រីការផលិតសាស្ត្រាស្លឹករឹតគួរត្រូវបានបន្តបណ្ដាលនិងរក្សាទុកដើម្បីទុកដល់កូនចៅជំនាន់ក្រោយបានឃើញអ្នកជំនាញផ្នែកវប្បធម៌និងប្រវត្តិពីទូខ្មែរបញ្ជាក់ថាការរក្សាទុកសាស្ត្រាស្លឹករឹតវាមានប្រយោជន៍សម្រាប់ការសិក្សាស
ไอ้ยืงจ้าซอจมวยนั้นสักฤทธิ์นี่ชื่อจมรักพิเศษระบอบยืงมวยได้ประเทศมวยมวยสัตว์เมียนจมรักพิเศษระบอบลูนยืงมันกู้เตยบัดบังในจมรักนี้เตยกรุบตีอารามกรุบกลายแต่เมียนสตาสักฤทธิ์กู้ตระบานไทยต่อมาบ้านออก หายเนี่ยได้ผลลัพธ์อันนั้นกูตระบานปนองปนาหายยืงตัวตัวยกติดนำไม่ตกจมนอนมุนกิตกเอาดอยยืงอะไรจมนอนยืงตกเอาขมิ้นจวนก่อยจีต่อต่อครีนำไม่เอาเกิดดังท่าประวัติขมิ้นไปยังไม่เมียนในตามเสลาเจริญในประสาทนี่ในประสาทโน้มเมียนหน่อยเมียนในตามสตาเซอร์ในในเซซาร์กาบิบุนนั่งเมียนสตาเซอร์ได้จมนอนยืง คือทุกหลังโดยใช้ยืมตระคัดคำกาเปียนอะไรไว้ได้เชื่อเราบอกเชียร์เราบอกยืมในจุดเรื่องได้คู่แต่เติมเพิ่มลูกสมบูรณ์มานาราศาสตราจารย์ในประวัติศาสตร์ยืนยิ้มปีตรงนี้สมนองในการประพฤติเรื่องนี้นะมีประโยชน์สำหรับการศึกษาทุกอายุสาวนคือพูดสักครั้งที่จะบางทีปราณีขนมกลมลงในสมัยกันดาลจะพอไปย้อนดูการศึกษาในกรณีคือมีในทารีทารบ้านลูกจังเอาเงินกระซ่าในอัตราบอกดามเราบอกยืมก็เป็นเหมือนจะยืมยิ้มการบอกปุ่มก็เป็นเหมือนจะยืมยิ้มเอาไว้ไปจิตรานก็มันใช้
จำนวนโลกทศบนท้องมันตรายสายจิรพนัยจำนวนตุนลองหรือก็อันยิธาประวัติในการรักษาในอาสาสมัยบัตรจำนวนโลกทศบนท้องมันตรายสายจิรพนัยจำนวนตุนลองปปทอบรมหนึ่งเตี้ยซอหนึ่งริบบันดิษฐ์เพียกัมพูชีจำนวนจำวิจารณ์จำนวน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 จำนว
ហើយនៅសាស្ត្រសាស្ត្រវិទ្យានៅឯកសារផ្សេងទៀតដែលយើងសាស្ត្រទៅទៅអញ្ចឹងណាយើងទៅរកហ្នឹងអញ្ចឹងសម្រាប់អ្នកស្រាវជ្រាវខាងបុរាណវត្ថុវិទ្យាឬក៏អ្នកស្រាវជ្រាវប្រវត្តិអីតាមតាមដែលរកឯកសារខាងហ្នឹងគឺគួរតែចាប់អារម្មណ៍ហើយប៉ុន្តែបើសិនជាការស្រាវជ្រាវជំនុំឬការចងក្រងឯកសារទៅខាងមុខវិញនេះវាអត់ទៅមានប្រយោជន៍ច្បាស់ទេគាត់តែគាត់ហ្នឹង ហើយក្រោយដើម្បីស្គាល់ប្រវត្តិហើយមួយទៀតដើម្បីស្រាវជ្រាវឯកសារចាស់ហើយម្យ៉ាងទៀតអ្នកដែលរៀនខាងភាសាវិទ្យាឬក៏ខាងអក្សរសាស្ត្រហ្នឹងគាត់ក៏គួរតែដឹងដែរដោយសារតែសម័យមុនហ្នឹងវាពេចវាប្រយោគមួយចំនួនដែលសរសេរនៅក្នុងអក្សរសាស្ត្រហ្នឹងខ្ញុំឆ្លងតាមអានថាហ្នឹងមិនមែនជាអត្តវត្តវិទ្យាទេវិកាអីទេតែសម័យថ្មីទេអញ្ចឹងសម្រាប់អក្សរសាស្ត្រហ្នឹងគាត់នៅតែមានប្រយោជន៍អញ្ចឹងជាពុទ្ធស
Look to the tongue, but I'm tired. ແລະສາຕົກລະບຽນລະບຽບຈອງກອງນັ້ນຍັງກໍຊິປະເທດຫນ່ວຍຊິບໍລິຍັງກໍຊິຊຸມຊິດຫນ່ວຍໄດ້ຍັງມີລະບຽບຂອງຍັງໄດ້ໃນຂອງການລະສາຕົກລະບຽນນັ້ນໃຫ້ແຕ່ຂ້ອຍຖ້ອບໂຕປະເທດໄຄຄາງຍັງນີ້ຊິປະເທດໄຄຍັງກໍຊິລະສາຕົກເອກະສານຂອງທາງຈາລຫມູ່ແດ່ໄດ້ຍັງເຄີຍຊິວ່າລະສາຕົກຈາລປັດຈຸບັນນີ້ໄດ້ສາແຕ່ວິທະສາດຈຽນລືນເກບາຜະລິດໃນມະຊູບາຍດໍສົມບູແບ
ដោយសារស្ត្រាស្លឹករឹតនៅទេលោកសាស្ត្រាចារ្យសំបូមនារាបាទចំត្រូវអូនដោយសារតែការពីនឹងវិជ្ជាអារម្មណ៍របស់គ្រូតាមសាលារៀនឬក៏អ្នកបង្រៀនអំពីខ្មែរហ្នឹងពិសេសបំផុតសិក្សាអំពីខ្មែរគេហៅថាខេបរៈជានឹងគឺលោកមិនបានទីបានជ្រើសជ្រះអំពីបញ្ហានេះដោយសារបែបនេះហើយបានជាសិស្សយើងនិស្សិតយើងលោកបានជ្រើសជ្រាបរីឯលោកឈុតប៊ុនថង สำหรับย้อมเดือนสุดท้ายปัจจุบันนี้ในสายไปยืนเรียนวิธีจองกรองเรียนวิธีเรียนวิธีภาษาบอลเรียนวิชาวิธีเราต้องใช้ยังภาษาในสมองออนไลน์ยังเรียนบุคคลทายโยวิธีนี้มาปราศรับปัจจุบันเรียนมันเรียนเรียนสำคัญในเด็กสนใจโดยยังเวลาตกลงวิธีโปรดเรียนหรือก็ติดในเรียนเรียนอย่างสมัยบนยังก็เรียนเรียนต่อยัง ระบายเรื่องการตัวเบียดได้สนใจบ่ที่พิจารณาปัจจุบันนี้เวียอดเงินทำไรสมรับเชื่อโยมเอาอายุกรุยโยปลาตาไม่ต้องการทำไรของกวนตาทำไรของไทยตะการเวียละอ่อนแต่สมรับอยู่จนสมัยไหนก็ให้เจียมเป็นประวิธีจักนงทำไรเรื่องการตัวเบียดตัวเกี่ยวกัน ศาสตราสกฤตคือจิตบุญฉบับเนียนเนี้ยได้เนี่ยปลายขมายจำนวนมวลมุ่นจ้าในเลือดสกฤตสกฤตได้บานจารุ่ยตะบานจองกรองจิตศาสตราขบุญขนาดเสียงเสียงแต่ต้องตัวนึงอัตบอทออาร์บอประพุทธศาสนาฉบับตูเมียนรบากสัตว์แปะป้อนตัวนึงประวัติศาสตร์ขบุญตุตีขบุญเชื่อบ้านนึงขบุญเวทมนต์เสียงเสียงศาสตราสกฤตตะบานเปล่าปลายจางตัวล้มตุลีในขนมโปรตีกามิเชียในกรอยสับไม่องโก ศาสตราจารย์ภายในประวัติศาสตร์โลกสมบูรณ์มานาราบเจ้าในสมัยถึงดาวฝนกลายปีสมัยลงเวทมองคือในปีในปฏิจจสมบูรณ์ยืนยันการใบบัตรเสมาพุทธคือในปีเดือนมีนการดูรวมตัวในสมัยลงเวทคือในช่วงหลังสามบุปผาเราใช้สมัยต่อเดือนมองคือไอ้กษัตริย์ทั้งหลายคือมีการบัตรมองค่อยก็มีการใบบัตรขณีในปีสังคมขมายบุญจุนต่อเดือนเดือนตาย ฉันเนี่ยในภาษาตุกในไอ้ภาษาตะลุกให้งี้คนนั้นงี้งี้หนึ่งตัวโยตามงี้หนึ่งตัวโยตามก็สมัยแล้วยืมเงินอะไรสกปรกยืมเงินฟลาดเงินไอ้นะไปงี้จนลงเตียนปัจจุบันสมัยลูกวิสาลอนัสสกุลสาลงี้โยตามฉันติ๊กเกอร์จานสกุลที่งี้โยตามการนี้ยืมต้นยืมกระตาเงินไอ้ปลาหรือกระตาขมายฟลาล้อที่ผลทำเงินขาดปกปมตีฉันก็สั่งว่าที่เราพรำที่เสมาพ้นคือในขนมปีแต่ยืมเงินขาดมาไปถึงไปตื้อคือนอนตลอดการปลาปลา การจ้าทะเลสลักนี้ตามระยะพระกนาปองได้จิตประสงค์ในกลุ่มตามวรารามในบุญมุ้ยได้ลูกบ้านได้ทราบว่าประสบเป็นอีกบ้านเพื่อสมัยบรรทมบรรทมหมดเตี้ยได้เชื่อสมัยเกี่ยนเรื่องศาสตราสลักฤทธิ์มันเตรียมบางเกี่ยวกับพระเตี้ยหนุ่มตีโปรแต่เกี่ยวกับผลัดจีสิบเพื่อจมลูกสำรับการกอดตราเรื่องไร้เพียงสิบปีนี่ถือเอาศาสตราสลักฤทธิ์ทันในไอ้เก้ามันเสื่อเจียมเมียนในอาปือนี่คือเจี๊ยบในมุ้ยในการบัดบ้องศาสตราสลักฤทธิ์ ก็บรรทายการบัดบ้องคลังบ่มพอนุคือในขนมสามไม่ขมายเงินขมายกระห้องโลกวายวิบอลกีปรึกษากระทรวงธรรมการหนึ่งศาสนาบัญเจ้าอาสตราสลักฤทธิ์ในแนวตามวัดอารามนั้งยี่บ่มพลายอ้อนุสมัยขมายกระห้องในจุดเตี้ยสมัยขมายกระห้องคือยมตีมู่คือยมมัตสุไซไซเปียจังต้องมาในท้ากีดคือไซสุพุทธศาสนาสุสนาบุญเจียเนี่ยพลายสุสนาบุญเจียได้จำเจตเปรียบเจตตาสุสนาบุญเจียได้มอฟีเปรียอันเปรียพรม ในมอปิติตามาจำนวนทุกสนาบุญเชียร์มือเชียร์ถึงมอปิตรีไปตายปีไอปีขมานมาจำนวนดาวพวกในเย่ใครทัศน์ทุกสนาบุญเชียร์แต่การเชียร์ยังปีหน้าพระทั้งตลอดท่อดังทุกสนาบุญเชียร์แต่การปีหน้าพระอาตลอดท่อจังปีหนึ่งให้ได้เป็นผู้อ่อยตีให้ได้เป็นเมียนตรุยเป็นปีคือลูกแค่อาตุสะโมหะอาขอซอให้นาลูกแค่อาตุสะอาโมหะทางขอซอ
ជាការដោយប្រវត្តិវិទូខ្មែរលោកសំបូមន្នារាអះអង្គថាការអំពាវនាវឲ្យមានការថែរក្សាសាស្ត្រាស្លឹករឹតនេះប៉ុន្តែជាជឿថានៅពេលដែលមានការប្រកាសរបស់ប្រមុខរដ្ឋាភិបាលនិងមានការយកចិត្តទុកដាក់អំពីអដិញក្រមនៃក្រសួងវប្បធម៌និងមានការយកចិត្តទុកដាក់តាមព័ត៌មានជាច្រើនគឺខ្ញុំយល់ឃើញថាបន្តិចបន្តិចតាមដំណើរទៅយើងនឹងអាចធ្វើឲ្យបងប្អូនរបស់នោះបានជ្រួលជ្រាបយើងអាចញ៉ាំឲ្យបងប្អូនរបស់នោះបានខ្លាចទៅជាអ្នកស្គាល់អ្នកអានអ្នកអសរទៅក្នុងនោះសូមជម្រាបថាអសរនៅតែចាស់និងស្អាតណាស់ល្អណាស់គឺជំនុំនៃអសរខ្មែរដើមបុរាណជាធំបាទកម្មវិធីនេះសហការឧបត្ថម្ភដោយ Cambodia ការដាច់អគ្គិសនីរយៈពេលយូរជាយថាហេតុណាមួយបានប៉ះពាល់ទៅដល់ដំណើរការប្រព្រឹត្តទៅទាំងមូលរបស់មន្ទីរពេទ្យដែលបញ្ហានេះគួរតែត្រូវបានដោះស្រាយដោយសារការផ្ដល់សេវាព្យាបាលអ្នកជំងឺឬសម្ភពជាពិសេសនៅពេលយប់ទាមទារឲ្យមានការប្រើប្រាស់ចរន្តអគ្គិសនីដើម្បីបំភ្លឺនិងធ្វើឲ្យដំណើរការសម្ភារៈបរិការពេទ្យចាំបាច់មួយចំនួនដូច្នេះការបំពាក់ម៉ាស៊ីនភ្លើងលើតាមមន្ទីរពេទ្យរដ្ឋនានាគឺជាការចាំបាច់ដែលនេះជ
เพลิงอากีสนีบานระลุดพลึบกาลปียุคไงซาวสัปดาห์มุนเพื่อเอาอากีสมภพแตงมูลงงเงิดเชิงขณะดาวสตรายเมียนเกยปูจิตดาวปีสมราปีใบเตอร์บุญเนี่ยกำปองเตอร์สัญญ์เกลียดาวจอลางจอลางหรือกำราอัดกะโรดำใบเตรียมคลุนโจบรรทุกสมราเหมือนท่าแต่อากีสมภพปนอกเตได้สัตว์ขนงสถานภิกษุงงเงิดแต่ปริเวณมุนตีเปิดบองไอ แคดกบฏอย่างมูลได้จีเป็ดทมจิงเกประจำแคดจอบหมดสมดนี้ก้องงงเงิดโรคมือขณีมันโยดได้นึกเคยทานึกขนมตีเป็ดโดยชนะเพราะให้จีเพลิงได้มันอยู่เตะโดยสาแคดกบฏจีจงรกอากิสนีได้ก้าผลัดเพลิงบานหมกปีเบรีอากิสนีพนมกำจ่ายมันโดยจีการเกิดเตะเพลิงได้ระหดดอจิตมวยมองกันละเพียบงงเงิดส่งส่ง ระยะเปลี่ยนเชียงมวยเมานี้เติร์บานจุ่มนัวหมกบิ้งดาวปุ่นลือเปิลนึ่งปุ่นลือตู้ระสับได้มันแมนจุ่มนัวดาวปุ่นลือท่ามาปุ่นมาซินเพลิงเตะปุ่นกึ่งเนี่ยจุ่มงื้อนังกรมกรูซ่านอมเคลียร์ปลาปลาเพลิงเปิลตู้ระสับช่วยชวายปิ้งมวยเหมือนตีเป็ดริอันเนี่ยได้เติร์ดดาวเปลี่ยนสมราโกนก็กำปองสัตว์นึกน้องอารามมวยลุ่มบ่าได้ดาวซาเพียบงงเงิดปริยัติกะอับอู ตัดผิดแบบนี้ทว่าเอาเมียนสมนุ่ยจีจานจุ่มเวงกับนายตมรงเสวะสาธารณะเลือกวิสัยสุขาพิบาลความปีเกียได้ผลลองมกโรงการิกลอย่างครั้งปีประชีพบรอดเอาไว้ได้จีการเจ้าสูนุ่งกึ่งตาเหมือนตีแปดรอดอย่างอ้อในกรบบรรดาแคดริจเทนี้ได้เหมือนต้อนเกิดดอลเหมือนโดนสกปรกในตามจนบ่อนจงการบ่อนยกสดได้เหมือนเมียนมาสินเพลิงสำหรับบอมพลื้มมาดองมะกาล นึกเปลี่ยนดัชรอนอากิสนีได้ปรากฏกงได้รอดหรือยังนาจำมาในแต่เมียนคือทาประสันบาเหมือนเมียนมาสินเพลิงสำหรับเตรียมบ่มรองประจำมันตีแปดนิมวยนิมวยเชี่ยปิเซมันตีแปดทมถมประจำแคดหรือริจเทนี้นุ่งหนึ่งเมียนอภัยการล้างนึกเปลี่ยนได้กรงกรูแปดกำปงปฏิบัติการช่วยส่งกลุ่มเนี่ยจุงงื้อโดยเชี่ยกำปงแบกกัดหรือกำปงช่วยสำราโกนเจดามลุ นึกเปลี่ยนได้เหมือนเมียนเพลิงอากิสนีกรูเปิดคละเตอร์บังคอมจัดปลาเพลิงเปิลขนมกะระในเหมือนเมียนอากิสนีสต็อกบอมร้องดำใบบอมพลื้อนึกเปลี่ยนเพลิงได้ก็เป็นแต่กาได้เหมือนเมียนอากิสนีเวียเจ้าอติปอลยังฉบับดอลกางี้ระบบกรมกรูเปิดได้ปวดควัดบานคลุ้มจิตปิงจังขลุ่นมวยเป็นจิตอุปกรณ์วิจิตรสักมวยจุ่มนุ่นจำวัดเตอร์กาปลาปลาจารอนอากิสนีโดยจีมาซินวัดจังหวะเบดงหรือจังหวะดังเฮิมกาเดซาไซตอนับพิบทนำส่งเก้าหนึ่งวัดสังขนมกรมรัดมวยได้เ
វាជាការទទួលខុសត្រូវច្បាស់លាស់មួយដោយជាករណីការដាច់អគ្គិសនីរាប់ម៉ោងសម្រាប់មន្ទីរពេទ្យដ៏ធំមួយមិនមែនជារឿងសាមញ្ញនោះទេជាគោលការណ៍តើក្រសួងសុខាភិបាលដែលជាសេនាធិការរបស់រដ្ឋាភិបាលបានរៀបចំសម្រុំជាពិសេសត្រៀមម៉ាស៊ីនភ្លើងសម្រាប់មន្ទីរពេទ្យសំខាន់ៗដែរឬទេប្រសិនបើមានហើយម៉ាស៊ីនភ្លើងចាស់ពេកដំណើរការមិនកើតតើគួរមានការដោះស្រាយយ៉ាងណា ហើយអ្នកណាទទួលខុសត្រូវដូច្នេះចង់មិនចង់ការដែលមិនមានចរន្តអគ្គិសនីគ្រប់គ្រាន់នីសម័យបច្ចេកវិទ្យាទំនើបនេះវានឹងប៉ះពាល់ដល់ដំណើរការប្រព្រឹត្តទៅទាំងមូលរបស់មន្ទីរពេទ្យវាជាហានិភ័យមួយទាក់ទងទៅនឹងការផ្ដល់សេវាសុខាភិបាលខណៈដែលមន្ទីរពេទ្យមួយទាំងមូលមិនមានការធានានូវចរន្តអគ្គិសនីដែលមានភាពចាំបាច់ដោយសារមន្ទីរពេទ្យខុសពីលំនៅឋានសន្តិការគារ ខុសពីស្ថាប័នសាធារណៈផ្សេងៗទៀតដែលអាចខកខានអគ្គិសនីបានហើយមិនប៉ះពាល់អាយុជីវិតជាការពិតវិស័យសុខាភិបាលត្រូវគេមើលឃើញថាមានការប្រឹងប្រែងកែទម្រង់មួយចំនួនហើយជាពិសេសការផ្តល់សេវាព្យាបាលដោយអនុគ្រោះដល់ប្រជាពលរដ្ឋក្រីក្រនៅតាមមន្ទីរពេទ្យរបស់រដ្ឋ ក៏ប៉ុន្តែចំណុចនេះមិនគ្រប់គ្រាន់ទេសម្រាប់មន្ទីរពេទ្យការបំពាក់សម្ភារៈបរិក្ខារគ្រប់គ្រាន់ នៅតាមមន្ទីរពេទ្យនិងធានាពីគុណភាពសេវាគឺជាការចាំបាច់អ្នកជំនាញផ្នែកសុខាភិបាលមួយចំនួនតែងលើកឡើងថានៅក្នុងដំណាក់កាលមួយដែលមានការតាំងចិត្តធ្វើឲ្យសេវាសុខាភិបាលប្រសើរឡើងហើយចាត់ទុកថាជាសេវាសង្គមសុខសាន្តមិនមានការបែងចែកឲ្យមានសេវាពាណិជ្ជកម្មដំណើរគ្នានោះគេមិនសង្ឃឹមថានឹងមានជោគជ័យនោះទេនៅក្នុងប្រព័ន្ធនៃគំណែទម្រង់ដែលមើលទៅហាក់ដូចជាខ្វះភាពប្រកបប្រជាដូចនេះ ថ្ងៃនេះគឺជាគម្រប់ខួប70ឆ្នាំនៃការផ្ទុះអំពើបង្ក្រាបផ្ដាច់ការក្រុមអ្នកប្រឆាំងនិងរដ្ឋាភិបាលនៅតៃវ៉ាន់ដែលក្លាយជាការសម្លាប់រង្គាលអស់ជីវិតមនុស្សរាប់សិបពាន់នាក់ពីសំណាក់កងកម្លាំងចិនជាតិនិយមចិត្តសិបឆ្នាំក្រោយសម្រាប់ទាមទារនៅតែបន្តប្រធានាធិបតីតៃវ៉ាន់បានចាត់ទុកការស្វែងរកពលិយុត្តិធម៌ជូនជនរងគ្រោះគឺជាអតិភិបមួយរបស់រដ្ឋាភិបាលតើហេតុការណ៍សម្លាប់រង្គាលមានដើមហេតុយ៉
ប្រធានាធិបតីតៃវ៉ាន់បានបង្ហោះផ្សាយព័ត៌មានក្នុងទំព័រ Facebook ថាមានប្រមូលបានឯកសារបានសារប្រមាណជាង1,307,000ទំព័រទាក់ទងទៅនឹងឧបតហេតុថ្ងៃទី28ខែកុម្ភៈពលគឺទាក់ទងនឹងហេតុការណ៍បង្ក្រាបផ្ដាច់ការរបស់រដ្ឋាភិបាលកាលពីថ្ងៃទី28ខែកុម្ភៈឆ្នាំ1987 ឧបតហេតុហៅកាត់ថាពី28គឺជាទម្រង់មួយនៃការបះបោប្រឆាំងនឹងរដ្ឋាភិបាលតៃវ៉ាន់ហេតុការណ៍នេះបានផ្ទុះឆាបរៀលដាល់ពេញផ្ទៃកោះតៃវ៉ាន់តអស់រយៈពេល នាសម័យនោះតៃវ៉ាន់ដែលបន្ទាប់ពីរើខ្លួនចេញផុតពីអាណានិគមហាសិបឆ្នាំរបស់ជប៉ុននៅឆ្នាំ1961នៅរួមរស់ជាមួយនឹងចិនតែមួយនៅឡើយនិងមានរដ្ឋាភិបាលជាអ្នកជាតិនិយមចិនមកពីបក្សកុម្មិញតាំងដឹកនាំដោយឧត្តមសេនីយ៍ជាងកែជារដ្ឋាភិបាលនេះបានធ្វើការបង្ក្រាបយ៉ាងហិង្សានិងយ៉ាងឃោរឃៅចលនាបះបោប្រជាជនដោយបញ្ញារះចាប់ចងដាក់គុកឬដោយប្រហារជីវិតតែម្ដងពីសំណាក់កងកម្លាំងទាហានមកពីចិន គេរាប់ឃើញមានរណ្ដៅកប់ខ្មោចរួមជាច្រើនកន្លែងមានការកាប់សម្លាប់មនុស្សបោះខ្មោចទៅក្នុងទឹកសមុទ្រអយត្រីស៊ីដូច្នេះហើយបានជាតៃវ៉ាន់ប្រើពាក្យថាការសម្លាប់រង្គាលថ្ងៃទី28ខែពីឬពីចុច23នេះបើតាមការពន្យល់បំភ្លឺរបស់អ្នកស្រាវជ្រាវតៃវ៉ាន់ដែលជាប្រធានអង្គការក្រៅរដ្ឋាភិបាលអង្គការការពិតនិងការផ្សះផ្សាដើម្បីតៃវ៉ាន់ ឧបតហេតុពីចុច28ក៏ជាថ្ងៃចាប់ផ្ដើមយុទ្ធនាការគៀបបង្ក្រាបគ្មានអាសូរនៃរបបផ្ដាច់ការតៃវ៉ាន់ដឹកនាំដោយលោកជៀងកៃជៀកនិងកូនប្រុសចាប់តាំងពីឆ្នាំ1964ឆ្នាំដែលអ្នកជាតិនិយមគួមីនតាងចិនចាញ់បកគូមីនីសម័យសិង្ទុងនិងបានដកខ្លួនមកប្រកាសបង្កើតសាធារណរដ្ឋចិននៅតៃវ៉ាន់អំបីចិនជាពីគឺចិនដីគោកនិងចិនតៃវ៉ាន់ ការដឹកនាំសឹកនេះមានដំណើរការរហូតដល់ឆ្នាំ1986នៅពេលច្បាប់អាញាសឹកត្រូវលើកចេញ
បាទតាមទួលេខប៉ាន់ស្មានជាផ្លូវការនៅឆ្នាំ1908រំលឹកដល់ពេលលើកទិន្នន័យប្រជាសាស្ត្រឧបតហេតុពីចិត្តមកភេទ8បានបង្កឲ្យមានជនរងគ្រោះប្រមាណពី 1889ក៏ប៉ុន្តែមានតែ 681ករណីស្លាប់ផ្ទាល់តែប៉ុណ្ណោះដែលត្រូវបានរកបញ្ជីចុះឈ្មោះទទួលសំណងអ្នកឯកទេសជាច្រើនយល់ថាគឺជាចំនួនជនរងគ្រោះដែលមានតិចជាងការពិតឆ្ងាយណាស់ប្រធានាធិបតីតៃវ៉ាន់លោកលីតេងហ៊ុយបីដាប្រជាធិបតេយ្យតៃវ៉ាន់គឺជាអិស្សរជនទី 1 ដែលបានគោះកកាយឧបតហេតុពីចុច 28% ដោយផ្សព្វផ្សាយរបាយការណ៍ប្រវត្តិសាស្ត្រដំបូងមួយនៅដើមឆ្នាំ 1965 ไต้หวันស្ថិតក្រោមរបបសឹកនឹងមានជនរងគ្រោះរាប់សិបពាន់អ្នកបន្ថែមទៀតបានស្លាប់ប្រធានាធិបតីไต้หวันថ្មីដែលជាអ្នកឯករាជ្យនិយមប្រសិទ្ធចេញពីបកចម្រើនប្រជាធិបតេយ្យបានប្រកាសបង្ហាញគម្រោងច្បាប់មួយលុបចោលស្ទូបវិញ្ញាណខណ្ឌប្រធានាធិបតីដែលជាប្រធានបកគុំមីនតាងលោកចងកៃជាចេញពីកណ្ដាលទីក្រុងតៃប៉េកក៏ប៉ុន្តែ គុំមីនតាំងដែលជាបកប្រឆាំងនៅពេលនេះបានថ្កោលទោសគម្រោងច្បាប់របស់រដ្ឋាភិបាលថាមិនស័ក្តិសមចំពោះអតីតប្រធានាធិបតីដែលបានប្រឹងដើរតួនាទីធ្វើជារនាំងទប់ស្កាត់ចិនកុម្មុយនីស្តឡើយចៅទូតរបស់គាត់ដែលជាសមាជិកសភារបស់បកគឺមីនតាំងដែរបានទទួលស្គាល់ថាតៃវ៉ាន់ត្រូវតែធ្វើវិនិច្ឆ័យដោយខ្លួនឯងផ្ទាល់អំពីកំហុសនិងសមិទ្ធផលរបស់ជីតា ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង RFI ពេលព្រឹកពីម៉ោង 7 ដល់ម៉ោង 8 ពីម៉ោង 10 កន្លះដល់ម៉ោង 11 ថ្ងៃរសៀលពីម៉ោង 1 ដល់ម៉ោង 2 រសៀលនិងពីម៉ោង 4 កន្លះដល់ម៉ោង 5 និងពេលយប់ពីម៉ោង 7 ដល់ម៉ោង 8 បត់យូកា អស់រយៈពេល 2 សប្តាហ៍មកហើយដែលប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានស្នើឲ្យមានយុទ្ធនាការត្រង់ត្រីធំមួយគឺការផ្សព្វផ្សាយថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់ជារបស់ឯកជនមិនមែនជារបស់រដ្ឋនោះទេយុទ្ធនាការវាយលុកតាមប្រព័ន្ធទូរស័ព្ទនិងបណ្ដាញប្រព័ន្ធឃោសនាមហាជនគឺដើម្បីការរំលឹកដល់ពលរដ្ឋកុំឲ្យយល់ច្រឡំថាបំណុលដែលពលរដ្ឋបានខ្ចីពីធនាគារនោះគឺជារបស់រដ្ឋតាមគម្រោងយុទ្ធនាការនេះនឹងមានរយៈពេល
ក្រុមហ៊ុនដឹកជញ្ជូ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 នដឹកជញ
ជារបស់ឯកជនមិនមែនជារបស់រដ្ឋនោះទេសូមបងប្អូនប្រជាពលរដ្ឋកុំយល់ច្រឡំសូមអរគុណឮម្ដងម្ដងមិនសូវទេឮញាប់ពេកដូចមានអារម្មណ៍ធន់ឆប់ដែរដូចចង់និយាយថាពេលខ្លះជាជនខ្មែរយើងដូចមិនសូវលីលងងប្រហែលទេឥឡូវចាំបាច់សបផ្សាយយ៉ាងធ្វើអីខ្ញុំអត់យល់ដូចខ្ញុំអីខ្ញុំដូចដឹងថាខ្ញុំដឹងខ្លួនឯងថាមានគេអារម្មណ៍ថាថ្ងៃហ្នឹង គឺរបស់ឯកជនទៅហើយបើចាំបាច់ផ្សព្វផ្សាយខ្ញុំដឹងណាកាលណាយើងយកមកដាក់តាមទូរស័ព្ធហ្នឹងទីមួយវាផលរំខានអ្នកខ្លះទៅខ្ញុំទាំងឯងថ្ងៃទីមួយកំពុងតែបើកឡានបើកឡានងាកមកឃើញអ៊ូប្រហែលជាបងប្អូនឬក៏ឪពុកម្ដាយមានការអីគាត់អត់ហ៊ានទូរស័ព្ទមកយើងឃើញមេសសេចដល់ទៅពីរបើកមើលខ្វាត់ឃើញអាហ្នឹងហៀងខកចិត្តតិចដែរសម្រាប់ខ្ញុំផ្ទាល់ទៅដូចគាត់ចាប់តែត្រង់ថាខលធូនគ្រប់ទៅទូរស័ព
đăng tha chia rồi bỏ anh chôn tăng bị đau mà thôi cất tha không có lại để xả nâng cứ kê thở ca sầm lên nâng tra lên động bay ở chỉ chôn kịp đăng
ắt phụ bà ấy chỉ mùi ông ấy ông đạp cái mà chập tới tôi ông đăng cái đấy cái ông đạp cái mà chập tới cái ông ắt thuyền tròn này đã nhớ đôi dòng miền ca ấy đôi phải nhặt trong tê ấy những dòng miền là nâng đôi dòng mà tốt cát dương mong là đôi miền dương ca nghe thùng khăn ấy mùi mà đâu mà châu lắm hai chứ rằng đấy mà là ti ấy ní ti là ti nó mong này mong chưa bán nó nâng mà chập xa co thun lột tua bán đấy xa ទេដែលមានអារម្មណ៍ថាធម្មតារំនឹងទាំងនេះគឺជាប្រតិកម្មរបស់ប្រជាពលរដ្ឋដែលមកពីគ្រប់ផ្នែកនៅក្នុងសង្គមកម្ពុជាដូចជាអ្នកផ្សារអ្នកលក់ដូរអ្នកធ្វើការក្រុមហ៊ុនសាធារណិសិទ្ធនិងអ្នករកស៊ីតូចតាចរត់ម៉ូតូឌុបដែលបានឆ្លើយតបចំពោះយុទ្ធនាការទ្រង់ទ្រាយធំរបស់រដ្ឋាភិបាលដើម្បីកុំឲ្យប្រជាពលរដ្ឋយល់ច្រឡំថាកម្ចីរបស់ធនាគារឬក៏គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់ គឺជារបស់រដ្ឋនោះមានអ្នកធន់ទ្រាន់មានអ្នកមិនធន់ទ្រាន់មានអ្នកដឹងហើយក៏មានអ្នកមិនដឹងផងដែរអ្នកជំនាញជាងឈើមកពីស្រុកក្រវ៉ាញ់ខេត្តពោធិ៍សាត់ដែលកំពុងធ្វើការនៅក្នុងក្រុមហ៊ុនរដ្ឋមួយក្នុងរាជធានីភ្នំពេញមិនបានដឹងទេថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់គឺជារបស់ឯកជននោះទេទើបដឹងគេបរិញ្ញាចមកពីនៅខាងខេត្តសាត់ក្នុងក្រវ៉ាញ់យើងមុននេះឯងកាលពីខែណាមកខែ២ថ្ងៃទី8អត់ដឹងផង
យុទ្ធនាការដែលធ្វើឡើងតាមរយៈសម្លេងតាមរយៈអសតាមទូរស័ព្ទនិងតាមប្រព័ន្ធផ្សព្វផ្សាយឃោសនាមហាជនមួយចំនួននៅប្រទេសកម្ពុជាគឺធ្វើឡើងតាមការស្នើសុំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីពាក់កណ្ដាលខែកុម្ភៈកន្លងទៅនេះភិជ្ជរានបំផុតនៃអ្នកទាំងនោះហាក់ដូចជាមិនសូវសប្បាយចិត្តនោះទេមិនសប្បាយចិត្តក៏ព្រោះតែមានការរំខានហើយណាមួយទៀតសព្វសឹងតាជាអ្នកយល់ដឹងថាគ្រឹះស្ថានមីក្រូហិរញ្ញវត្
ខេត្តមណ្ឌលគិរីបើតាមខ្ញុំតោះតាមពិតទៅវាវាជារបស់ឯកជនតាំងពីដើមមកទៅហើយពីព្រោះខ្ញុំដឹងច្បាស់អញ្ចឹងដោយសារធនាគារឬក៏ហិរញ្ញវត្ថុទាំងអស់ជារបស់ឯកជនទេប៉ុន្តែសហការជាមួយរដ្ឋជាអ្នកសុំ license ពីគេដើម្បីបើកភាគច្រើនគាត់មិនដឹងទីគាត់អ្នកនៅស្រុកខ្សែគាត់អត់សមមិនយល់ដឹងពីបញ្ហាហ្នឹងដល់អញ្ចឹងទៅពេលខ្លះដែលគាត់ខ្ចីលុយទៅគាត់ថារបស់ហ្នឹងគឺជារបស់រដ្ឋចំពោះអ្នករត់ម៉ូតូឌុបមកពីខេត្តកំពង់ចាមខ្ញុំគិតថាបើគួរទៅប្រជុំបានក៏ល្អព្រោះពេលខ្លះខ្ញុំដូចថាក្នុងទូរស័ព្ទខ្ញុំចង់ស្នើបទចម្រៀងស្នើអីចឹងវាធូរអារម្មណ៍មកខ្ញុំដែរតែលឺតែអញ្ចឹងទៅវាវិលមុខមានអារម្មណ៍ថារោស៊ីស្អីឃើញតែអញ្ចឹងអញ្ចឹងដូចពោះហេតុពេកហើយគ្រួសារខ្ញុំមុនដំបូងឆ្ងល់ស្មានថាគេដាក់ស្អីគេអញ្ចឹងណាហើយដល់ពេលគាត់ទួខ្ញុំទៅគាត់ថាគាត់ក៏មានអារម្មណ៍ដូចខ្ញុំដែរហើយអ្នកដតីប្រមាណនេះទៀតដែលថានៅចិត្តខ្ញុំវាតែគួរគេចិត្តឆ្ងល់ព្រោះមិនដឹងដាក់អញ្ចឹងមកទៅស្អីទៅព្រោះតែគេមិនដឹងអីហ្មងអ្នកធ្វើការឯកជនក្នុងទីក្រុងភ្នំពេញក្នុងថ្ងៃណាមួយនោះខ្ញុំអត់ចាំទេនៅក្នុងសប្តាហ៍ហ្នឹងគឺខ្ញុំទទួល message បានរហូតដល់ទៅ2ក្នុងមួយថ្ងៃហេខុសត្រូវគ្នាប្រហែលជា7នាទីហើយបន្តមកទៀតគឺខ្ញុំទទួលបាន message នឹងហើយគឺក្នុងថ្ងៃហ្នឹងទៀតចៃដន្យឯងខ្ញុំខលទៅមិត្តភ័ក្តិខ្ញុំមកចំនួនហ្នឹងគឺ10នាក់ខ្ញុំលើសង្ឃថា9នាក់ឯងដែលអត់មានអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគិតថាប្រជាពលរដ្ឋយើងប្រកាសជាដឹងឯងថាស្ថាប័នមីក្រូហិរញ្ញវត្ថុនៅក្នុងស្រុកខ្មែរហ្នឹងគឺជារបស់រដ្ឋឬក៏របស់ឯកជនណាគេបែងចែកបានច្បាស់ហើយប៉ុន្តែអ្វីដែលគាត់អត់បែងចែកអត់បានច្បាស់ប្រហែលជាប្រជាជនដែលគាត់រស់នៅតាមខេត្តតំបន់ដាច់ស្រយាលដែលប្រព័ន្ធផ្សព្វផ្សាយហ្នឹងគាត់អត់បានទៅដល់អាជីវករផ្សារធំថ្មីវិញបានលើកឡើងថាអ្នកដែលមិនយល់ច្បាស់នោះគឺជាប្រជាពលរដ្ឋដែលគ្មានប្រព័ន្ធផ្សព្វផ្សាយទៅដល់អ៊ំនឹងក៏អ៊ំដឹងដែរពួកអ៊ំធ្លាប់ប្រើធនាគារមុននឹងយើងទៅខ្ចីប្រាក់គេបានពន្យល់យើងរបៀបអីខ្លះដែលយើងត្រូវដឹងអញ្ចឹងយើងដឹងថាហ្នឹងជារបស់ឯកជនតែចំពោះមិត្តភ័ក្តិដែលអ៊ំស្គាល់នៅក្នុងទីផ្សារនៅក្នុងភ្នំពេញហ្នឹងភាគច្រើនអ៊ំយល់ថាគេដឹងដូចអ៊ំដែរពួកអីគេទទួលព័ត៌មានផ្សេងៗតាមប្រព័ន្ធផ្សព្វផ្សាយផ្សេងៗក៏គេអាចដឹងតែបើនៅតាមទីជនបទអ៊ំអត់អាចសន្និដ្ឋានបានថាគេដឹងឬមិនដឹងទេតែសង្កេតអ៊ំ 100% គឺអ៊ំដឹងច្បាស់ល្អណាស់ពួកអ៊ំប្រើធនាគារអ៊ំដឹងអានេះជាការងារបើសម្រាប់អ្នកយល់ដឹងយើងថាទេណាហើយអាចទេបើគ្នាអ្នកដែលមិនយល់ដឹងនេះដែរពិបាកដែរនៅគ្នានៅថានៅស្រុកស្រែចម្ការអីចឹងជួនកាលនេះអីមួយមួយដែលពេលអស់ដីនឹងរត់យកដីហើយរឿងចឹងមិនមែនថាអង្គការទេមិនមែនឯកជនយកនេះទេថារត់ណៃរាប់អស់តែនេះនិយាយថាប្រើពាក្យស្ដីថារត់
rập ao hoa rập ao tây ai nắng chả chả nắng làm chuẩn bạt nắng bạt ăn nè nắng ăn dứa là đào bánh há lười lười rót cái đài nè quạt ta lấy cho đây ta lấy quạt đây giờ lười cái này kia nhá là phải ra khái cái đó đào lười rót thì ra nè và mình là lười ăn cá đấy nè chẳng là dân vật vô sẽ lắm mà chẳng luôn đấy mà mình nơi sụp bóng chẳng đẹp bằng ba chẳng chẳng trai phía xa chẳng bằng o lắm mà mình nơi chẳng ở việc chuyện group gì chụp phải chẳng ai đó làm ở đây mùi na bò rót mùi na bò ai chuẩn thấy bóng cho ca vì muốn là kim toàn đẹp nè phun dướng vô hạ con tự chơi lui từ này kia lui ấy con cơ thể nó chỉ lui rót nữa còn lui ai cái chuẩn anh ta lui rót được không mà ta lui rót nó xây rót ông can đấy ông can đi đâu mình hào nói hào rót nhưng mà hào rót lui rót kể bọn đang là lui ai chuẩn phong nữa và lót đắng thì một đắng về đấy mùi ngôn thông con đắng như tao à vì chả cha nhưng hiền con đang là bò na bò rót bò na là bò ai chuẩn nhưng bây giờ nên chúng muốn nó đưa ra ở miền này thì chưa như nó kẹt đằng thế nào vậy đằng lười loạn quá tiền này còn bị loạn tiền này bị loạn đang thế nào loạn tham thì bao nhiêu sai chẳng có về muối và phải chia đẹp đạp phải chung là nơi chung ai được quạt đằng này những cái thành trận anh đang chia bánh hà muối đã vì là o đá phân tán nhưng cứ tha dứt có mình cua tự đặng chân đại tăng vật đây thấy phải chia chôn những đại lư tam tu sát năng tha crop micro rang tu chẳng ao mình men chia là bỏ rót đấy cứ chia là bỏ action vi trầm trai nằm mũi tiết của vi là o xem là phải chia chôn này nơi chung ai đã quạt mình đã đăng vi quạt miền tam vật đây về kha quạt lư tam năng của quạt âm dục chật tập đại này tại sao sầm lê như cà tê nắng cứ như vậy chẳng như này tháng pê sao phải chỉ chôn phát âm luật chưa tập đạt thả nắng kê sầm lập sai sầm lập chỉ chôn bằng bờ tạ chẳng tới còn lo đấy sầm lập đại phiêu đại phiêu xa bờ bầm nhà xá quan mình tới kẻ sò chứ hay đại lập phiêu cái này non chứ anh ấy quan là vô cho bà thằng đại lo đấy mình anh ấy cầm phu đây nè mình che sò nâng gì chơi hay chơi càng nghe đạt sơn vui đấy mình anh ấy dương là tụi bài chặt nắng ngày dương đôi tháng đại nam đăng đấy chẳng đập bay chi viên của ai ở kia vô cho lắm đấy a chương sắp sai tới tha khang cái micro hình ảnh vật thổ nấng còn art for spot rồi có tiền ai mua chẳng tới chai chai rồi có ai bóc lực nấng tên gì cho mỗi kê tới tha tháp bàn bỏ nhóm cứ chia bỏ ai cái chôn tê mền chia là bỏ rót hay nhưng ai sai spot nấng lơ tù tu rồi có tam lịch chịu tu sân nào đây tới cứ kê đăng vào đây Kristan micro hình ảnh vật thổ tiếng anh nơi Campuchia chia là bỏ ai cái chôn mình men chia ra bà rót nụ tì. Sao mẹ nhưng cất thăm bạch bà to là hồ tạo mà chứ nào mấy phù. Sao bây tên lơ tu rửa sạp tên lơ ai kram tu rửa tu đại rốt nơ bì khổm phong, phá nhà xa phong. Nhưng cất thăm bạch chê phù, nhưng cất thăm quát dô chứ bạc bạch hơi rồi vì những tiện tha rót hay những ai cái chôn nâng thòn. Rồi dạ bê bì rồi có bây sạp đa cả lòng màu nâng. Nhưng cất thăm quát thị trấn quát dô lây. សម្រាប់យុទ្ធនាការផ្សព្វផ្សាយប្រញាប់ប្រញាល់របស់រដ្ឋាភិបាលនេះអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មកញ្ញាសឹងសុផារីបានអះអាងថាយុទ្ធនាការនេះគឺដើម្បីទប់ស្កាត់ជាបន្ទាន់ដោយសារតែមានចលនានយោបាយចង់យកចំណុចបំណុលនេះទៅឃោសនានយោបាយអុចអាលចង់ផ្ដួលរំលំរដ្ឋាភិបាលនាពេលបច្ចុប្បន្នដោយសន្យាលុបបំណុលនេះចោលដោយសារថាជាបំណុលរបស់រដ្ឋ បន្ថែមពីការស្ដាប់វិទ្យុលោកអ្នកនាងអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង RFI នៅក្នុងគេហទំព័រ www.khmer.rfi.fr ឬជាភាសាបារាំង www.khmer.rfi.fr ទស្សនៈសារព័ត៌មាននេតិទស្សនៈសារព័ត៌មានព្រឹកនេះជាភារៈរបស់សុនមេសាសូមអញ្ជើញស្ដាប់រឿងធំជាងគេរបស់ព្រំពេញប៉ុននៅថ្ងៃនេះគឺគណៈបក្សសង្គ្រោះជាតិជ្រើសរើសបានអនុប្រធានបីតែមិនដូចអ្វីដែលបានបែកធ្លាយនោះទេអមជាមួយរូបភាពលោកស្រីមូសុខហួរលោកអេងឆៃអៀងនិងលោកពលហំ កាសែតបានរាយការណ៍ថានៅទីបំផុតគណៈបក្សសង្គ្រោះជាតិបានសម្រេចរួចហើយកាលពីថ្ងៃម្សិលមិញនៅក្នុងការជ្រើសរើសមន្ត្រីជាន់ខ្ពស់ចំនួន3រូបរបស់ខ្លួនដើម្បីធ្វើជាបេក្ខជនសម្រាប់តំណែងអនុប្រធានគណៈបក្ស
ដែលនៅក្នុងនោះស្ត្រីម្នាក់ផងដែរគណៈដែលប្រធានស្ដីទីលោកកឹមសុខានឹងត្រូវជ្រើសរើសជាប្រធានគណៈបកសម្រាប់ដាក់ជូនសមាជិកអនុម័តជាផ្លូវការលោកយឹមសវណ្ណបានថ្លែងថាគណៈបកសង្គ្រោះជាតិត្រូវតែការសម្រួលសមាជិកភាពរបស់បកអំពីការតែងតាំងបេក្ខជនអនុប្រធានគណៈបកដោយសារតែយោងទៅតាមសមាជិកភាពដែលមានរួចហើយតែអនុប្រធានបកតែមួយហើយឥឡូវត្រូវតែងតាំងបីរូបជាតំណែងអនុប្រធានគណៈបក នៅពីបញ្ហាសង្គមលោកបណ្ឌិតមាសនេះបានចាត់ទុកការរៀបចំជ្រើសរើសអនុប្រធានគណៈបក្សសង្គ្រោះជាតិ៣រូបនេះថាគឺជាការរៀបចំល្អសម្រាប់គណៈបក្សសង្គ្រោះជាតិដោយសារលោកមើលឃើញថាការរៀបចំបែបនេះគឺមានភាពរឹងមាំជាងការដែលមានអនុប្រធានតែម្នាក់ហើយនៅពេលដែលមានបញ្ហាកើតឡើងលើមេដឹកនាំណាមួយនោះសម្រាប់កាសែតខេមបូឌៀដេលីវិញ កាសែតក៏បានចាប់អារម្មណ៍ទៅលើបញ្ហាជ្រើសរើសអនុប្រធានគណៈបក្សសង្គ្រោះជាតិផងដែរប៉ុន្តែនៅក្នុងកាសែតជាភាសាអង់គ្លេសរបស់ខ្លួននោះទេកាសែតបានរាយការណ៍ថាលោកកឹមសុខាគឺនឹងទទួលតំណែងជាប្រធានគណៈបក្សសង្គ្រោះជាតិហើយលោកស្រីមូសុខួរលោកអេងឆៃអៀងនិងលោកប៉ុលហំគឺជាអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលឡែករឿងធំជាងគេមួយទៀត របស់កម្ពុជាស្នើឲ្យមានការកែប្រែកិច្ចព្រមព្រៀងបញ្ជូនពលរដ្ឋពីសហរដ្ឋអាមេរិកអមជាមួយរូបភាពលោកប្រាសសុខុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាបានថ្លែងនៅក្នុងសន្និបាតបូករបស់លទ្ធផលការងារនៅក្រសួងនោះដែលកម្ពុជាដែលបានរីកាថានៅក្នុងកិច្ចខិតខំប្រឹងប្រែងធ្វើយ៉ាងណាដើម្បីកុំឲ្យមានការបញ្ជូនពលរដ្ឋកម្ពុជាដែលរងការគំរាមកំហែងពីសហរដ្ឋអាមេរិកមកកម្ពុជាវិញទាំងក្រុមគ្រួសារនោះ กระทรวงการบริการกัมพูชาเมียนกรมรุงพดอจุนสหรัฐอเมริกในกําหนดตํารงกายปรายថ្មីในกิจพรมเพรียงเมตโตภูมินิวัตรระเวียงประเทศทั้ง2รัฐเลขาธิการกระทรวงการบริการกัมพูชาบ้านปรับในเคมบูเดียเดลีทากระทรวงกําปุงตาปินิดมืออนุสารณะในการยุบยูลគ្នាการประชนํา 2007ได้อนุญาตอํานวยการบัญชูนปูรัฐกัมพูชาได้ត្រូវបានផ្ដន់ទាទោសពាក់ព័ន្ធនឹងបទឧក្រិដ្ឋនៅសហរដ្ឋអាមេរិក ត្រឡប់មកកាន់កម្ពុជាវិញដោយផ្អែកទៅលើច្បាប់អន្តរជាតិនិងច្បាប់សិទ្ធិមនុស្សដែលឡែកតែស្មីកម្ពុជាវិញរឿងធំជាងគេរបស់ខ្លួននៅថ្ងៃនេះគឺសារបញ្ញាអារម្មណ៍នៅខេត្តកំពង់ចាមនៅក្នុងពេលរដូវសន្យាមកដល់ហើយកាសែតបានរាយការណ៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្ដល់នូវការក្រើនរំលឹកមួយទៅដល់ប្រជាពលរដ្ឋនៅក្នុងការជ្រើសរើសនៅអ្វីដែលមានពិតប្រាកដនាពេលបច្ចុប្បន្នដែលមាននៅក្នុងដៃនិងអ្វីដែលគ
ដែលមានការប្រកាសឬយកគ្រាន់តែជាការសន្យាកាសែតអាស្មីកម្ពុជាមិនបានធ្វើបទសម្ភាសន៍ជាមួយអ្នកវិភាគឬក៏គណៈបកប្រឆាំងស្ដីពីបញ្ហានៃការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះទេ ចំពោះកម្ពុជាថ្មីនៅថ្ងៃនេះក៏បានចាប់អារម្មណ៍ទៅលើបញ្ហារបស់ប្រមុខរដ្ឋាភិបាលកម្ពុជាផងដែរកម្ពុជាថ្មីបានដាក់ចំណងជើងពីជួរនៅទំព័រមុខថាប្រមុខរាជរដ្ឋាភិបាលកម្ពុជាបដិញ្ញាខិតខំធ្វើឲ្យមានការបដិសេធវិជ្ជមានសម្រាប់អនាគតប្រទេសកម្ពុជាចេញពីខេត្តកំពង់ចាមការសាទបានរាយការណ៍ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានមានប្រសាសន៍ថានឹងខិតខំធ្វើការងារបន្តទៀតមិនទាន់ចប់ពេលនោះទេ បំណងប្រាថ្នានិងសេចក្តីត្រូវការរបស់មនុស្សនៅតែមានដូច្នេះយើងត្រូវតែបន្តធ្វើការកិត្តកម្មប្រឹងប្រែងដើម្បីនាំទៅដល់ការផ្លាស់ប្តូរដ៏វិជ្ជមានសម្រាប់អនាគតនៃប្រទេសកម្ពុជា វិទ្យុបារាំង RFI ជាកាមេរ៉ាភាសាផ្សាយមួយថ្ងៃ 13 ម៉ោង 2:07 ព្រឹកដល់ម៉ោង 8 យប់ដោយមានកម្មវិធីព័ត៌មាន 3 ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹក 2:07 ដល់ម៉ោង 8 ថ្ងៃរសៀល 2:01 ដល់ម៉ោង 2 ពេលយប់ 2:07 ដល់ម៉ោង 8 សូមកុំភ្លេចបើកស្ដាប់ វិទ្យុបារាំង RFI 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបង ក្រុងព្រះសីហនុ និងកំពង់ចាម ស្ដាប់វិទ្យុបារាំង ដើម្បីស្គាល់ពិភពលោកកាន់តែច្បាស់ និងដើម្បីទទួលចំណេះដឹង លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយបន្ទាប់ពីនេះលោកអ្នកនឹងបានស្ដាប់កម្មវិធីព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 8:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីជាភាសាខ្មែរវិទ្យុបារាំងអន្តរជាតិសូមអរគុណចំពោះភក្តីភាពរបស់លោកអ្នកដែលតែងបើកស្ដាប់ការផ្សាយរបស់យើងខ្ញុំសូមអរគុណដល់សេហាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំបាទស្រីសុភ័ក្រនិងសហការីវិទ្យុបារាំងសូមអរគុណសូមជម្រាបលា